បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការរកលុយ free ទៀតហើយដែលកម្មវិធីថ្ងៃនេះដែរគឺខ្ញុំនឹងបង្ហាញបងប្អូនជាមួយនឹងកម្មវិធីថ្មីមួយដែលទើបនឹងចេញបាទកម្មវិធីគឺមានឈ្មោះថា ARCH កម្មវិធីហ្នឹងគឺវាទើបតែនឹងចេញទេហើយវាស្ថិតនៅក្នុងក្រុមហ៊ុន game ដ៏ធំមួយដែលមានឈ្មោះថា Gamee បាទអញ្ចឹងសម្រាប់បងប្អូនខ្លះគាត់ជិតដឹងហើយថាក្រុមហ៊ុន Gamee នេះគឺជាក្រុមហ៊ុនមួយដែលយើងអាចលេង game វាហើយដកលុយបានយ៉ាងពិតប្រាកដមែនឥឡូវនេះគឺបានបង្កើតជាកម្មវិធីឬក៏ app ថ្មីមួយដែលមានឈ្មោះថា ARCH ហើយ app ហ្នឹងគឺយើងអាចធ្វើការ mining free តែម្ដងឥឡូវនេះគឺក្រុមហ៊ុន Gamee ហ្នឹងគឺបានបង្កើតជាកាក់ Cryptocurrency មួយដែលហៅថាកាក់ Gamee តែម្ដងហើយតម្លៃវាគឺកំពុងតែឡើងលើទីផ្សារបាទអញ្ចឹងក្នុងមួយកាក់ Gamee ក្នុងសម័យបច្ចុប្បន្ននេះគឺមួយកាក់វាគឺស្មើនឹង 0.15 សេនបាទតម្លៃវាគឺវាគួរសមដែរហើយបងប្អូនអាចធ្វើការ mining free តែម្ដងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ក្នុងការរកលុយគឺគួរតែប្រញាប់បង្កើត game នេះឬក៏បង្កើត app នេះហើយធ្វើការ mining ជាមួយវាព្រោះថាវាឲ្យយើងធ្វើការ mining free តែរយៈពេលប្រហែលជាមួយខែទេគឺដល់ថ្ងៃទី20ខែ10គឺវានឹងបិទការ mining free នេះហើយឥឡូវនេះគឺយើងអាចធ្វើការ mining ឬក៏រកកាក់នេះ free ដោយអត់ចំណាយលុយក្នុងការ mining ជាមួយវាមួយកាក់មួយសេនទេអញ្ចឹងបងប្អូនទាំងអស់គ្នាក៏អត់ពិបាកលេងជាមួយវាដែរគឺក្នុងមួយថ្ងៃគឺយើងគ្រាន់តែចូលមកចុចវាម្ដងរយៈពេល24ម៉ោងយើងចុចវាម្ដងនេះបងប្អូនទទួលបានការ mining free ជាមួយនឹងកាក់ Gamee នេះតែម្ដងហើយក្នុងមួយកាក់វាគឺស្មើនឹង15សេនបាទអញ្ចឹងខ្ញុំគិតថាការលេងជាមួយវាគឺល្អបងប្អូនអាចធ្វើការ mining វា free ហើយលុយនៅក្នុងហ្នឹងគឺយើងអាចដកបានយ៉ាងពិតប្រាកដមែនហើយកាក់វាគឺកំពុងតែឡើងលើទីផ្សារហើយពពួកកាក់ Cryptocurrency នេះគឺវាអត់ទៀងទេមិនមែនថាក្នុងថ្ងៃហ្នឹងមួយកាក់វាស្មើ15សេនអញ្ចឹងវាស្មើ15សេនរហូតទេអញ្ចឹងបើកាក់វាឡើងលើទីផ្សារបងប្អូនឃើញឥឡូវវាមានឡើងចុះតាមហ្នឹងអញ្ចឹងឥឡូវវាចុះប៉ុន្តែវាអាចនឹងឡើងវិញបើសិនបើកាក់នេះវាឡើងគឺយើងទទួលបានផលចំណេញពីវាហើយយើងអត់ខាតទេក្នុងការរកលុយជាមួយនឹងពពួកកាក់ Cryptocurrency នេះបាទអញ្ចឹងបងប្អូនឃើញហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍នៅក្នុងការរកកាក់ Gamee នេះដោយ free ចឹងបងប្អូនទាំងអស់គ្នាអាចតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមពីដើមរហូតដល់ចប់នោះបងប្អូនទាំងអស់គ្នានឹងដឹងពីវិធីការចុះឈ្មោះដើម្បីទទួលបានការ mining free ជាមួយនឹងកាក់ Gamee នេះតែម្ដងឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលពីវិធីការចុះឈ្មោះនិងដំឡើងដើម្បីទទួលបានការ mining កាក់ Gamee នេះ free តែម្ដងបាទអញ្ចឹងដើម្បីដំឡើងកម្មវិធីបានសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបងប្អូនទាំងអស់គ្នានឹងឃើញសញ្ញាព្រួយនេះមួយបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការដំឡើងសម្រាប់បងប្អូនទាំងអស់គ្នាដែលទើបជាអ្នកមកថ្មីសូមបងប្អូនមេត្តាជួយចុច subscribe ចុចរូបកណ្ដឹងនិងចុចឲ្យសញ្ញាមេដៃដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំផងបាទអញ្ចឹងដើម្បីដំឡើងកម្មវិធីនេះលើទូរស័ព្ទដៃរបស់យើងបានអញ្ចឹងបងប្អូនកំពុងតាមទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទអញ្ចឹងបងប្អូនចុចនៅលើវាមកបន្ទាប់ទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងបងប្អូនចូលមករកខាងក្រោមដែលខ្ញុំនឹងសរសេរថាចុចនៅលើ link ដើម្បីធ្វើការដំឡើងកម្មវិធីហើយបងប្អូននឹងឃើញ link ពណ៌ខៀវៗហ្នឹងអញ្ចឹងបងប្អូនចុចលើវាមកបន្ទាប់ទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទអញ្ចឹងមកដល់ចំណុចបែបនេះអញ្ចឹងអត់ពិបាកទេអញ្ចឹងបងប្អូនអាចចុច install ក៏បានឬដើម្បីកុំឲ្យពិបាកបងប្អូនចុចលើពាក្យថា open in Play Store app មកបាទគឺវានឹងបង្ហាញបងប្អូនអរគ្នាជាមួយទម្រង់នៅលើ Play Store តែម្ដងបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចលើពាក្យថា open in Play Store app គឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងចំពោះ app នេះក៏យើងអាចដំឡើងវាក្នុងកម្មវិធី Play Store បានដែរប៉ុន្តែគឺទាមទារបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះតាមរយៈ link អ្នកណែនាំដើម្បីឲ្យកម្មវិធីនេះ full បាទបងប្អូនអរគ្នាអត់ចុះតាមរយៈ link អ្នកណែនាំទេកម្មវិធីនេះវាអត់ full ទេអញ្ចឹងបងប្អូនក៏អត់ពិបាកនៅក្នុងការ mining ជាមួយវាដែរបាទចុះមកដល់ចំណុចបែបនេះគឺបងប្អូនទាំងអស់គ្នាដើម្បីដំឡើងវាបានបងប្អូនគ្រាន់ចុចលើពាក្យថា install នេះមកហើយបងប្អូនរងចាំប្រហែលជាអត់ដល់1នាទីទេបើអ៊ីនធឺណិតរបស់យើងលឿនបងប្អូនចាំប្រហែលជាកន្លះនាទីទៅនៅពេលវាដំឡើងពេញគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចុះមកដល់កន្លែងនេះគឺបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា play នេះមកដើម្បីយើងចូលទៅដល់ក្នុងកម្មវិធីនេះតែម្ដងបាទកម្មវិធីគឺមានឈ្មោះថា ARCH free Gamee mining network បាទគេបានបញ្ជាក់ហើយគឺយើងអាចធ្វើការ mining ពពួកកាក់ Gamee នេះតែម្ដងអញ្ចឹងបងប្អូនចុចលើពាក្យថា play នេះមកដើម្បីយើងចូលក្នុងកម្មវិធីបន្ទាប់មកទៀតគឺគេនឹងបង្ហាញបងប្អូននៅក្នុងទម្រង់បែបនេះអញ្ចឹងមកដល់ទម្រង់នេះគឺយើងអាចចុះឈ្មោះតាមពីររបៀបទី1គឺយើងអាចចុះឈ្មោះតាមរយៈ Facebook account និងរបៀបទី2យើងអាចចុះឈ្មោះតាមរយៈ Google account ប៉ុន្តែខ្ញុំសូមណែនាំបងប្អូនទាំងអស់នេះធ្វើការចុះឈ្មោះតាមរយៈ Gmail account ព្រោះថាកម្មវិធីនេះគឺជាពពួកការ mining កាក់ Cryptocurrency អញ្ចឹងយើងគួរតែបង្កើត security ឬក៏ account របស់យើងឲ្យវាច្បាស់លាស់បាទអញ្ចឹងបងប្អូនបង្កើតតាម Facebook ក៏បានដែរប៉ុន្តែគឺអាចមានគេ hack ចូលងាយស្រួលអញ្ចឹងណាព្រោះថា Facebook នៅពេលខ្លះយើងមិនបានកំណត់ security វាបានច្បាស់លាស់ជាង
ពពួក Gmail ទេចឹងបងប្អូនអាចធ្វើការចុចឈ្មោះតាមរយៈ Gmail ហើយគ្រាន់តែបងប្អូនចុចលើពាក្យថា continue with good goal បន្តមកទៀតគឺបើសិនបើទូរស័ព្ទដៃបងប្អូនអរគ្នាមាន Gmail account តែមួយឬក៏ពីរអត់ពិបាកក្នុងអាចជ្រើសរើសទេប៉ុន្តែដោយសារទូរស័ព្ទរបស់ខ្ញុំវាច្រើនអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើស Gmail account មួយដើម្បីធ្វើការចុះឈ្មោះជាមួយកម្មវិធីនេះបាទអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើសជាមួយ Gmail account មួយបាទបន្ទាប់ពីយើងធ្វើការបំពេញ Gmail account ឬក៏យើងជ្រើស Gmail account ដូចរាល់អស់ហើយគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់បែបនេះអញ្ចឹងមកដល់កន្លែងនេះគឺទី1ខ្ញុំបង្ហាញខាងលើគឺគេឲ្យបងប្អូនអរគ្នាដាក់ជារូបបាទ profile របស់យើងចង់ដាក់ក៏បានមិនដាក់ក៏បានតែបើសិនបងប្អូនអត់ចង់ដាក់ទេបងប្អូនចុច finish profile មកប៉ុន្តែខ្ញុំចង់ដាក់ព្រោះថាកម្មវិធីនេះវាល្អអញ្ចឹងខ្ញុំចង់ដាក់ឲ្យវាច្បាស់លាស់យើងចុចទៅលើសញ្ញារូបប៊ិចនេះមកបន្ទាប់មកទៀតគឺវាឲ្យយើងធ្វើការជ្រើសជាមួយនឹងរូបថតដើម្បីយើងដាក់លើ profile របស់យើងបងប្អូនចង់ដាក់ icon ដែលគេកំណត់ឲ្យក៏បានអញ្ចឹងខ្ញុំអត់ចង់ដាក់ទេខ្ញុំចង់ដាក់រូបខ្ញុំផ្ទាល់តែម្ដងបងប្អូនចុចទៅលើរូបកាមេរ៉ានេះមកបន្ទាប់ទៅគឺវានាំបងប្អូនទាំងអស់គ្នាចូលមកដល់ទម្រង់បែបនេះអញ្ចឹងបងប្អូនអាចធ្វើការថតរូបផ្ទាល់ក៏បានបងប្អូនអរគ្នាគ្រាន់ចុចលើពាក្យថា take photo គឺយើងនឹងថតរូបផ្ទាល់អញ្ចឹងខ្ញុំចង់កំណត់វានៅក្នុងយករូបថតពី gallery របស់ខ្ញុំអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា show from gallery បន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា allow បាទបន្ទាប់មកទៀតគឺគេនឹងឲ្យបងប្អូនអរគ្នាធ្វើការ select លើ gallery របស់យើងណាអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា gallery មកគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់នៃផ្ទាំងរូបថតរបស់យើងហើយអញ្ចឹងខ្ញុំសូមយករូបថតរបស់ខ្ញុំមួយយើងចុចលើរូបថតណាក៏បានដែរយើងចង់ដាក់បាទអញ្ចឹងខ្ញុំចុចលើរូបថតហើយគឺវានឹងលោតជារូបថតរបស់យើងនៅកន្លែងនេះហើយខាងក្រោមគឺជា nickname បងប្អូនចង់ដាក់ឈ្មោះខាងក្រៅក៏បានឬក៏បងប្អូនចង់ដាក់ឈ្មោះផ្ទាល់ក៏បានដែរសម្រាប់ខ្ញុំចង់ដាក់ឈ្មោះផ្ទាល់ជាឈ្មោះពិតប្រាកដរបស់ខ្ញុំតែម្ដងបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការបំពេញទម្រង់បាទបត់រួចរាល់អស់ហើយបាទបងប្អូនចុចលើពាក្យថា finish profile មកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នេះបាទនេះហើយគឺជា link អ្នកណែនាំរបស់ខ្ញុំបាទអញ្ចឹងនៅពេលបងប្អូនចុះឈ្មោះតាមរយៈ link អ្នកណែនាំដែលបានត្រឹមត្រូវគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះនេះហើយជាមូលហេតុដែលខ្ញុំឲ្យបងប្អូនអរគ្នាធ្វើការចុះឈ្មោះតាមរយៈ link អ្នកណែនាំភាសាជាងការដំឡើងវានៅក្នុង Play Store បើសិនបងប្អូនអរគ្នាដំឡើងក្នុង Play Store គឺអត់មាន link អ្នកណែនាំទេអញ្ចឹងវាអត់កម្មវិធីរបស់យើងគឺវាអត់ full ទេបាទអញ្ចឹងមកដល់កន្លែងនេះគឺមានន័យថាយើងបានចុះឈ្មោះបានជោគជ័យហើយចាំបងប្អូនកន្លែងមើលខាងក្រោមបងប្អូននឹងឃើញពាក្យថា let mine បាទអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា let mine នេះមកបន្តទៀតបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា welcome you can start mining now អញ្ចឹងបងប្អូនឃើញពាក្យខាងក្រោមដែលគេដាក់ថា start mining ហើយនៅក្នុងរយៈពេល1ម៉ោងគឺយើងអាច mining បាន 0.02 កាក់ Gamee នេះអញ្ចឹងបងប្អូនចុចលើពាក្យថា start mining មកបន្តមកទៀតគឺបងប្អូននឹងឃើញកន្លែងនេះហើយគឺវានឹងធ្វើការ mining កាក់ឲ្យយើងតែម្ដងបាទឥឡូវយើងចូលទៅមើលពីការបង្ហាញផ្ទាល់នៅក្នុង app mining Gamee នេះតែម្ដងបាទឥឡូវដូចបងប្អូនបានឃើញស្រាប់អញ្ចឹងគឺខ្ញុំបានធ្វើការ mining វារយៈពេលដូចជា10ម៉ោងជាងខ្ញុំទទួលបានចំនួន 0.27 ជាងបាទគឺវាអត់ទាន់បានពាក់កណ្ដាលមួយកាក់ Gamee ទេអញ្ចឹងចំពោះការ mining free គឺវាល្អយើងអត់ចំណាយលុយក្នុងការ mining ជាមួយវាទេតែច្រើនក៏យើងអត់ពិបាកនៅក្នុងការដាក់លុយឬដើម្បីឲ្យខាតបង់ឲ្យដែរសម្រាប់ខ្ញុំចូលចិត្តលេងជាមួយពពួកកាក់ Cryptocurrency ហ្នឹងព្រោះថាវាអាចទទួលបានផលចំណេញវាវិញច្រើនបើសិនជាកាក់នេះវាឡើងលើទីផ្សារមានតម្លៃខ្ពស់យើងទទួលបានផលចំណេញកាន់តែច្រើនអញ្ចឹងបងប្អូនអាចទទួលការ mining រៀងរាល់24ម៉ោងម្ដងនៅពេលចប់24ម៉ោងគឺវានឹង load ឲ្យយើងចុចធ្វើការ mining ម្ដងទៀតអញ្ចឹងបងប្អូនកុំភ្លេចចូលមកចុច mining ជាមួយវាហើយ app ហ្នឹងគឺអត់ពិបាកលេងទេអញ្ចឹង24ម៉ោងយើងចូលចុចម្ដងមានន័យថាមួយថ្ងៃយើងចូលចុចបានម្ដងហើយចំពោះការណែនាំមិត្តភក្តិអញ្ចឹងនៅពេលបងប្អូនធ្វើការណែនាំមិត្តភក្តិបងប្អូនអាចចូលមកកន្លែងវាថា invite friend អញ្ចឹងនៅពេលបងប្អូនណែនាំមិត្តភក្តិបានម្នាក់គឺបងប្អូនទទួលបានចំនួន 20% ក្នុងការ mining ហ្នឹងអញ្ចឹងដើម្បីណែនាំបងប្អូនគ្រាន់ចុចពាក្យថា invite friend បន្តទៀតបងប្អូននឹងឃើញកន្លែងនេះបងប្អូនអាចផ្ញើតាមរយៈ Facebook Telegram ឬក៏ Chat Messenger របស់យើងក៏បានដែរនៅពេលមិត្តភក្តិរបស់យើងក៏ចុះឈ្មោះតាមរយៈយើងគឺយើងទទួលបាន 20% រៀងរាល់ការ mining របស់គេបាទអញ្ចឹងនេះគឺជាកាក់ Gamee របស់ខ្ញុំហើយបងប្អូនក៏អាចចូលមកក្នុង wallet ក៏បានបាទ wallet ខ្ញុំចុចលើពាក្យថា wallet មកបាទឥឡូវវាអត់ទាន់ load អីទេអញ្ចឹងយើងអាចចូលមកក្នុង home វិញក៏បានដែរដោយសារតែ internet របស់ខ្ញុំ slow បាទអញ្ចឹងចំពោះវីដេអូនេះក៏អត់អ្វីច្រើនទេគឺខ្ញុំគ្រាន់តែចង់បង្ហាញពី app នេះគឺជា app ថ្មីហើយល្អសម្រាប់បងប្អូនដែលចង់រកលុយ free បងប្អូនគួរតែដំឡើងវាទៅលើទូរស័ព្ទដៃរបស់យើងគឺបងប្អូនអាចទទួលបានការ mining កាក់ Gamee free តែម្ដងគឺទាន់ពេលដែលវាកំពុងតែដាក់ឲ្យយើងធ្វើការ mining free បងប្អូនគួរតែចុះឈ្មោះនិងធ្វើការ mining ជាមួយវាព្រោះថាកាក់នេះនៅថ្ងៃទី20ខែ10គឺវានឹងបិទការ mining free នេះហើយបាទគឺវានឹងបិទហើយអញ្ចឹងបងប្អូនចង់ mining ជាមួយវាគឺយើងត្រូវប្រហែលជាយើងត្រូវចំណាយលុយឬអីផ្សេងទៀតអញ្ចឹងបងឬក៏ត្រូវចំណាយលុយដើម្បីទិញកាក់វាហើយអញ្ចឹងតាន់វាដាក់ឲ្យយើង mining free បងប្អូនគួរតែចាប់ផ្ដើមលេងជាមួយវាទៅបាទអញ្ចឹងក្នុងតម្លៃទីផ្សារបច្ចុប្បន្នគឺមួយកាក់វាបាទមួយកាក់ Gamee ហ្នឹងគឺ
គឺស្មើនឹង0.15 សេនបាទ0.15 សេននេះគឺជាការ mining នៅលើកាក់ Gamee ហ្នឹងបាទអញ្ចឹងក្នុងតម្លៃបច្ចុប្បន្នគឺមួយកាក់Gamee ហ្នឹងគឺស្មើនឹង 0.15 សេនបាទចំពោះវីដេអូនេះគឺខ្ញុំអត់មានបញ្ចានទេខ្ញុំក៏សូមបញ្ចប់តែប៉ុណ្្នឹងហើយសម្រាប់បងប្អូនដែលមានចម្ងល់អ្វីផ្សេងៗពាក់ព័ន្ធជាមួយនឹងការរកលុយនៅលើ app មួយនេះបងប្អូនអាច comment សួរខ្ញុំឬក៏អាច chat មកខ្ញុំផ្ទាល់តាមរយៈ Facebook ដែលខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំមកដល់ចប់សម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចនៅលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទអញ្ចឹងសូមអរគុណសូមគោរពលា